បានជាខ្ញុំជ្រើសរើសរៀបការជាមួយអ្នកជឿព្រះអង្គដូចគ្នាដោយសារទី1គ្រីស្ទានព្រះចាក់ភាកច្រើនតែងតែមាននិស្ក្តីស្លាញ់ហើយខ្ញុំគ្រួសាររបស់ខ្ញុំជឿព្រះអង្គតែម្នាក់ឯងអញ្ចឹងត្រូវការរកគ្រីស្ទានដូចគ្នាដោយសារគាត់មានក្តីស្លាញ់គាត់ស្លាញ់យើងហើយនឹងស្លាញ់ក្រុមគ្រួសាររបស់យើងនឹងជាការបង្ហាញមួយថាគ្រីស្ទានមានក្តីស្លាញ់ចំពោះក្រុមគ្រួសារអញ្ចឹងហើយជាអាចនឹងបង្ហាញអំពីក្តីជំនឿឬក៏ដំណឹងល្អអំពីព្រះយេស៊ូវទៅកាន់ក្រុមគ្រួសាររបស់ខ្ញុំហើយទី2ដោយសារយើងងាយស្រួលក្នុងការបម្រើព័ន្ធកិច្ចរបស់ព្រះអង្គម្ចាស់អញ្ចឹងទៅពេលដែលយើងបម្រើព្រះអង្គនៅពេលដែលយើងមានដៃគូជាអ្នកជឿដូចគ្នាយើងងាយស្រួលក្នុងការបម្រើនៅពេលដែលមានដៃគូរបស់យើងម្នាក់ចាប់ផ្ដើមមានសេចក្តីជំនឿហើយពេលខ្លះគាត់ខ្សោយពេលខ្លះគាត់បាក់ទឹកចិត្តយើងមានគ្នាយើងដែលជាអ្នកជឿយើងលើកទឹកចិត្តគ្នាហើយនឹងបន្តនឹងការបម្រើផលកិច្ចរបស់ព្រះអង្គម្ចាស់ទៀតទី3ដោយសារអីខ្ញុំបានអធិដ្ឋានហើយរៀបគាត់ថាការអធិដ្ឋាននោះខ្ញុំអធិដ្ឋានយូរដែរពេលនោះផៃជាខ្ញុំអាយុផៃជា15 16អីហ្នឹងអញ្ចឹងបើសិនជាខ្ញុំនិយាយទៅប្រាប់គេគេថាហេតុអីបានយើងអធិដ្ឋានសម្រាប់គ្រួសារចឹងហើយគេគិតថាជារឿងកំប្លែងអីចឹងយើងក្មេងសោះហេតុអីយើងគិតចឹងប៉ុន្តែសម្រាប់ខ្ញុំថាការអធិដ្ឋានសំខាន់យើងអធិដ្ឋានដើម្បីអីឲ្យព្រះអង្គបានរៀបចំសម្រាប់យើងហើយយើងចង់បានអ្វីហើយព្រះអង្គរៀបចំសម្រាប់យើងហើយការអធិដ្ឋានរបស់ខ្ញុំនោះគឺដោយសារខ្ញុំចង់បានគ្រួសារជាអ្នកជឿព្រះអង្គពិសេសក្រុមគ្រួសាររបស់គាត់ជាអ្នកជឿព្រះអង្គពួកអីគ្រួសាររបស់ខ្ញុំអត់ជឿខ្ញុំជឿតែម្នាក់ឯងអញ្ចឹងខ្ញុំត្រូវការអ្នកដែលជឿព្រះអង្គដើម្បីងាយស្រួលក្នុងការបម្រើព្រះអង្គហើយនឹងយើងអាចជាគ្រួសារមួយដែលអាចបង្ហាញអំពីព្រះជាម្ចាស់ហើយក៏ជាបង្ហាញដល់អ្នកជឿព្រះអង្គថែមទៀតឲ្យគាត់មុននឹងជ្រើសរើសដៃគូគឺយើងត្រូវការសេចក្តីអធិដ្ឋានដើម្បីឲ្យយើងរៀបចំហើយយើងអធិដ្ឋានទូទៅកាន់ព្រះអង្គម្ចាស់នោះព្រះអង្គឆ្លើយតបនូវសេចក្តីអធិដ្ឋានរបស់យើង